្នារួចរាល់ហើយមែនទេរួចចាប់ដើមមកតាមខ្ញុំតើអូនឈ្មោះអីខ្ញុំឈ្មោះសម្រេចបងដោយមើលឃើញកម្រិតវប្បធម៌របស់បងអូនប្រធានសម្រេចឲ្យបងអូនចូលរៀនពេទ្យនិងធ្វើជាគ្រូពេទ្យខ្ញុំមកនេះគឺខ្ញុំចង់ធ្វើជាកងទ័ពមិនមែនធ្វើជាពេទ្យទេឥឡូវនេះសូមសម្រេចឡើងមកធ្វើការបដិញ្ញាចិត្តយើងខ្ញុំទាំងអស់គ្នាសូមធ្វើការបដិញ្ញាចិត្តថាស្មោះត្រង់ខិតខំខាត់ពុតលុតដំខ្លួនរៀនសូត្រដើម្បីក្លាយជាយុទ្ធជនដ៏អង់អាចក្លាហានតស៊ូប្រយុទ្ធមរាថយដើម្បីយកជ័យជំនះជួយប្រទេសជាតិនិងយើងសម្ដេចឪមកកាន់អំណាចបដិញ្ញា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 រឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីឆាប់ឆាប់នេះនៅលើកញ្ចក់ទូរទស្សន៍បាយ័នបងសម្រេចសាន់នៅបងខ្ញុំយើងរឹងរបស់ខ្ញុំមកជូនបងតែបងយើងរឹងរបស់បងបងធ្វើអីទៅគឺដោយសារតែធីវីមកជាមួយនឹងបងអញ្ចឹងហើយខ្ញុំយើងរឹងនេះឲ្យបងចង់ឲ្យធីវីព្រោះដោយសារថាពេលយប់នេះធីវីមិនអាចនៅម្នាក់ឯងបានទេតែជួយបងយើងរឹងឲ្យបងអញ្ចឹងតែបងមិនអីចង់ដេកមិនអីទេបងខ្ញុំដេកកន្លែងណាក៏បានដែរណែបងចង់រឿងនេះទុកឲ្យធីវីទៅអញ្ចឹងបងអរគុណណាបាទកាលតែពេលម៉ែមកនេះគឺចង់យកធីវីជប់មកចាជាមួយនឹងកូនសម្រាប់ណាពុកចង់យកធីវីមកចាខ្ញុំក៏ប៉ុន្តែពេលនេះពួកខ្ញុំត្រូវផ្លាស់ទៅកន្លែងផ្សេងណាពុកកូនស្គមស្បាយពុកហើយនឹងម៉ែមិនអាចទុកកូនធីវីនៅផ្ទះបានទេកូនក៏ដឹងដែរថាឥឡូវនេះពួកអតិថិជននេះវាចូលមកអស់រាល់ថ្ងៃអញ្ចឹងម៉ែសូមផ្ញើកូនធីវីជាមួយនឹងកូនកូនហើយនឹងកងតបផងណាកូនពុកម៉ែកុំបារម្ភអីខ្ញុំនឹងមើលថែធីវីឲ្យដូចជាបងស្រីបង្ការរបស់ខ្ញុំចឹងរីរលហើយធីវីអូនទៅសម្រាប់ទៅណាចាបងបងសម្រាប់ខ្ញុំខ្លាចទេបងបងអត់ខ្លាចទេព្រោះវាជាតម្លត់របស់កងតបទៅហើយមានបងនៅទីនេះបងកុំខ្លាចអីខ្ញុំមកជាមួយបងបងលំបាកណាស់ហើយមកទៅពុកម៉ែគាត់ស្រឡាញ់បងដូចជាកូនប្រុសបង្កើតខ្ញុំស្រឡាញ់បងដូចជាបងប្រុសបង្កើត
មិនថាតែពុកម៉ែទេអ្នកស្រុកអ្នកភូមិតែគាត់មានកូនកំមុំតែងតែភ័យខ្លាចជាមួយនឹងពួកធាវគីបងពួកវានឹងសាហាវខ្លាំងណាស់បងឆក់ប្លង់សម្បត្តិរបស់ប្រជាជនដល់ផ្ទះសំបែងថែតបាត់ចាក់កូនកំមុំគេហ្នឹងមកធ្វើបាបទៀតហ៎បងរឿងនេះបងយល់ហើយបើមិនអញ្ចឹងទេពុកម៉ែមិនមែនផ្ញើប្អូនជាមួយនឹងបងទេបងនឹងការពារប្អូនឲ្យដូចជាប្អូនស្រីរបស់បងអញ្ចឹងក៏ប៉ុន្តែដោយសារតែបងមានភារកិច្ចជាប់នឹងខ្លួនហើយត្រូវចល័តពីកន្លែងមួយទៅកន្លែងមួយទៀតនោះបងមិនដឹងថាតើបងអាចការពារប្អូនបានយូរប៉ុណ្ណានោះទេយប់ជ្រៅហើយប្អូនដេកមុនបងចុះណាចាំបងសម្រាប់ទៅណាមិនទេចាបងបងសម្រាប់មកគួយមើលបងយប់នេះប្រហែលជាមានភ្លៀងកក់ខែព្រោះមេឃត្រជាក់ខ្លាំងណាស់បងធីតើយើងមានបានជីកលេងឋានការពារខ្លួនហើយនៅរួយរាល់ហើយអស់ហើយអូមេជាការអាចទៅសម្រាប់បានទុកឲ្យបងហើយនឹងសខនសាន់គួយហើយផននិងអ្នកដតីទៀតផ្លាស់ប្ដូរវេនគ្នាយាមជួបបរិយាម្ដងសិនទៅអីអត់ទេលោកនិយាយខ្ញុំដូចជារឿងល្បីដល់ហើយព្រោះធ្វើដំណើរតាំងពីទីពងកាត់ដៃរហូតមកដល់តំបន់ភ្នំ5000នេះវានឹងឆ្ងាយតិចហើយខ្ញុំចង់ទៅសម្រាប់មុនហើយបងធីបងមើលជួយការពារផងយើងត្រូវតែប្រុងប្រយ័ត្នជានិច្ចអពុកខ្ញុំបានផ្ដាំថាការពីចំនួនសង្គ្រាមពេលដេកគឺត្រូវដាក់ទៅជាដល់ដីដើម្បីស្ដាប់ស្នូជើងឬក៏សម្លេងអ្វីដែលនៅជិតខ្លួនរបស់យើងងាយស្រួលយើងបានដឹងទោះបីជាខ្ញុំដេកក្នុងអង្រឹងក៏ខ្ញុំត្រូវតែប្រុងប្រយ័ត្នដែរអញ្ចឹងបើសិនជាមានអ្នកដេកដាច់ខាតត្រូវតែមានអ្នកយាមម្នាក់ឯងបងមេជាការសម្រាប់បងទៅសម្រាប់បានមានពួកបងនៅទីនេះហើយបងកុំបារម្ភហើយអញ្ចឹងខ្ញុំទៅសម្រាប់មុនហើយណាបាទបងនេះតាំងពីបានប្អូនស្រីនឹងមកអត់មានទៅចែកជាមួយពួកយើងដូចមុនសោះមែនទេសានណែបងសខនបងសម្រាប់ណាគាត់ស្រឡាញ់ធីវីដូចប្អូនស្រីប្រកាសរបស់គាត់អញ្ចឹងនេះតិច
បងឯងគិតអីប្រេះដាក់ទៅលើគាត់អ្ហ៎ណែខ្ញុំប្រាប់អ្នកទាំងអស់គ្នាបើសិនជាសម្រាប់គេមិនត្រឹមត្រូវគេមិនច្បាស់លាស់ម្ល៉េះឪពុកម្ដាយរបស់ភាវីក៏មិនអោយភាវីមកនៅជាមួយយើងដែរហើយយើងទាំងអស់គ្នាក៏ស្រឡាញ់ភាវីដូចជាប្អូនស្រីរបស់យើងអញ្ចឹងហើយចុះមានពីណាថាស្អីគ្រាន់តែថាឪពុកម្ដាយរបស់ធីវីបើសិនជាយកធីវីមកផ្ញើខ្ញុំគឺល្អហ៎ទៅយកទៅផ្ញើសម្រាប់នេះបើផ្ញើខ្ញុំវិញខ្ញុំនឹងមើលថាអោយល្អជាងសម្រាប់ឆ្វេះដងទៀតហ៎បានហើយបានហើយឯងដូចនិយាយច្រើនពេកហើយសខនឥឡូវចែកវេនគ្នាអ្នកណាយាមមុនអ្នកណាយាមក្រោយនេះហើយអ្នកដែលអត់មានភារកិច្ចអត់មានទូនាទីនេះឆាប់នាំគ្នាទៅដេកទៅដើម្បីយកកម្លាំងធ្វើការងារស្អែកបន្តទៀតអូហើយឥឡូវខ្ញុំអាយ៉ាអូយអូយតាមកមកអូយអើបានអើបានអ